បងប្អូនឃើញអត់ថាវីដេអូពីមួយអាកន្លែងពីមួយទៅមួយឃើញថាវា smooth ល្អមែនតើថ្ងៃនេះដែរខ្ញុំមកធ្វើវីដេអូ loop ឲ្យបានច្រើនម៉ោងណាតែវាអត់តាក់អញ្ចឹងណាដំបូងយើងត្រូវការវីដេអូមួយមកហើយយើងទាញវាមកដាក់កន្លែងedit របស់យើងណាបើសិនជាយើងផាសវាតគ្នាអញ្ចឹងច្បាស់ណាស់វាប្រកាសជាអត់ smooth ទេវាប្រកាសជាតាក់ឧទាហរណ៍ខ្ញុំplay ឲ្យមើលយើងឃើញវាតាក់ខ្ញុំ play ម្ដងទៀតនេះតាក់កន្លែងនឹងតាក់អញ្ចឹងតែយើងអត់ធ្វើអញ្ចឹងទេយើងលុបអាវីដេអូក្រោយនេះចោលមកតបមកយើងទៅកាត់អាក្បាលវីដេអូដំបូងចុចកាត់មកតបមកខ្ញុំយកអាក្បាលវីដេអូដំបូងហ្នឹងមកដាក់ខាងកតុយវីដេអូរបស់យើងវិញតបមកយើង select អានាទីដំបូងរបស់វីដេអូខ្លីយើងហ្នឹងណាហើយយើងមកចូលកន្លែង blend នេះតបមកយើងតម្លាក់ opacity វាឲ្យមកនៅ0ហ្នឹងណាយើងអូសឲ្យដល់0មកតមួយទៀតយើងបូក keyframe មួយតមួយទៀតយើង select ឲ្យដល់ចុងវីដេអូហើយយើងតឡើងវា100វិញតែប៉ុណ្ណឹងវា smooth ហើយអូខេតមកទៀតយើង select ទាំងពីរវីដេអូហ្នឹងណាហើយយើង compound វាឲ្យចូលជាវីដេអូតែមួយ select មកអានេះខ្ញុំធ្វើក្នុង iPad ណាតែក្នុង computer ក៏ដូចគ្នាដែរព្រោះឥឡូវវាដូចគ្នាទេក្នុង iPad និង computer នេះយើងចុច create compound តមកវាខ្លាចជាវីដេអូតែមួយឯងឥឡូវយើងអាចយកវីដេអូហ្នឹងផាសតគ្នាណាយើងផាសរហូតឲ្យបាន1ម៉ោង2ម៉ោងអីមកវាលេងតាក់ទៀតហើយខ្ញុំផាសឲ្យមើលមួយសិនអូខេខ្ញុំ play ក្នុងទៀតវា smooth ហើយវាលេងតាក់ហើយតោះមកខ្ញុំផាសឲ្យបាន1ម៉ោង2ម៉ោងមកបាទអរគុណ